phone. Happy Human Monday. ឥឡូវនាំគ្នាមកស្តុកជុំផាក់ក៏ដើរលេងតិចឯងញ៉ាំតិចតួចណាអរជួយបងប្អូនមើលនេះស្មាននឹងមានមនុស្សមកណែអូគេនឹងមានលក់ពោតដែរណោះអូពោតតាhow much for the corn $2 a pound $1 a pound yeah $2 $2 a pound no $1 sorry so is it young take care yeah is it picked today yeah oh so sticky how much per bag it's $2 $2 yeahម៉ាក់មិនចង់ពោតស្អិតយកទៅឆាយកអីញ៉ាំឯងអត់ទេអត់ទេហ៎នេះឆៃទៀតម៉ាក់មានល្ហុង $2 you could do 3 for 5 mix match $2 នេះ2ឡា3 for black cobra តាម៉ាក់ lock អូច្រឡំអត់មានដាក់ lock កូនណាអូអានេះក៏២រៀលដែរម៉ាក់នេះខ្ចីល្អអ្នកពីប៉ោះទាំងប៉ោះខ្ចីល្អម៉ាទិញលពៅអឺម៉ែមានស្លោកូនចាច្រឡំផាត់លោកូនទិញលពៅចាអូ2 5រៀលទិញ2ចង់លោហ៎ទិញ2 5រៀលទិញ2 5រៀលពីមុនមករៀលរៀលអូនេះពោតែពោតស្អិតយើងណាបងប្អូននេះអូខ្ញុំកុំអីមកផោនវា5មកផោនរៀលអូមករៀលហ៎មករៀលអានេះមរីអូនចលេងអូនចាអូនរៀអានេះមរីអានេះមរីដែរយកអានេះមរីដែរមរីមកបិមប៉ោះណាណា5រៀអឺអានេះក៏5រៀដែរចាអាណាយកអាណាយកដល់យើងឯងយើងចង់យក2រៀ3រៀយកអានេះ2រៀចាម៉ាក់មួយគ្នានឹងហើយបាទមានអានេះរបស់គេដែរមិនរបស់អ៊ំណែទេខ្ញុំលើកពីគេមកខ្ញុំទិញចុះម្រះនេះអ៊ំនេះ3រៀដាំខ្លួនឯងម៉ាក់មិនចង់ឆាម្រះអត់ទេអត់ទេអត់អានេះឆាមិនទេគាត់លូហោដងអ្នកបងប្អូនគាត់លូនំលពៅម៉ាក់បបានេះត្រូវនេះប៉ះចង់លកោម៉ាមកទេម៉ែងអាមកទេមកទេម៉ែងបេះ2រៀលចាដល់មកហូបបន្តិចខ្ញុំឃើញខ្លួនឯងយកមកញ៉ាំដែរនេះមុំបងនេះអាប្រធានជួយអូន3រៀលអូយខ្ញុំមានដែរអូនមកនៅផ្ទះមានប្រធានមួយទៀតតែវែងយកបងនេះសក់ស្រូវអូនម៉ែមែនទេមែនទេអញ្ចឹងស្មាសក់ស្រូវអានេះឯងតែប្រធមអញ្ចឹងអូខេតោះទៅមុខទៀតប៉ាអញ្ចឹងស្បែកគេញ៉ាំងនេះបងប្អូនក៏លក់អូ5ដុល8គួរ How much does this one? អូមកដុកមួយនេះ2ដុល្លារថោកណាតែ2រៀលប៉ាចាខ្ញុំមានតែច្រើនហ្នឹងប៉ុន្តែថោកតែបែកគូនេះ2រៀលចាតែនេះសូមកផោនឡើងនេះហ៎ទិញសូថ្លៃហ៎មកផោន99សេនមករៀលចាអាហ្នឹងក៏ល្អដែរមកបាក់ម៉ាក់3 5រៀល3 5រៀលចាយួរទៅគប់មុខហ្នឹង3 5រៀលយួរទៅថោកហើយគាត់លក់ថោកហើយគេទៀតថ្លៃណា3 5រៀលអញនេះអញនេះថោកហើយខ្ញុំទិញនោះនៅផ្ទះគាត់ក៏បីប្រាក់យើងយកគប់មុខទៅយកនឹងម៉ាក់ហើម៉ាក់គេហើខ្ញុំទិញមើលម៉ាក់ដូចយើងនេះគួនក៏បានយកស្អីក៏បានឲ្យតែ3មុខ5នោះនោះអាគាត់3ហោកអាណាអត់ទាត់ធរបាទទាត់វិញចាអានេះចង្ការគេដាំនេះខ្ញុំទិញចាទិញនេះ1 5អូ3 5ដុល្លារខ្ញុំយក10ទៅម៉ាក់យកតគូលយកឆាញ់ហ្នឹងណាគូលគូលណាយកតគូល3បាទទៅ3បាញ់យកឆាញ់ហ្នឹងណាអូ sorry ណែណែមកចង់យកតឆាឆាញ់ហ្នឹងគូល3យក5វិញមកណាយ៉ាបាទមកទេនេះមកបាច់2ដុល្លារបងប្អូនអើយ3បាច់ហ្នឹង5ដុល្លារណា3បាច់5ដុល្លារវាថ្លៃដែរណាដាំមកហត់ដែរនឹងឯងអឺហត់ចិត្តតិចអ
got it, you got it. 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 Yeah. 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 Nè, nhám ạ. Thì như mẹ một bát, mần ta ni. À ni ba ăn. Chứ không bé ở mấy tí đi. Hằng mà cha hay. Cha hay cháy mày mày mày. Mẹ xe ở đây. À chú đó là. Mà bát 2 đô la bông bồn ơi, tờ lần trước. Mà tiếp mà miên hả? Mà chứ. À đây là mà. Đây cháy. Đi bông ạ. Nè. Cháy chứ. Cháy bên trong cháy phải nhỉ? Ồ mày. Cái này cháy nè. Cháy hả? Nhưng sợ chết mới chứ. Mình bột, mình bột. Tập tập tìm mát. Mát chứ sao? Có bách khổ bấy. Chị phải em. Phải em lột. Phải em lột bà. Mà cây ưu prâm rìa. Nó cứ lụt tà lộn. Cô nói lụt tà lộn. Sợ bố bẻ cú á đang khai nắng. Nó cái xin áo bốt đó. Ồ. Cái sáng em tinh bột. เนี่ยทําไมทําไมทิ้งปูไม่ไม่เนี่ยปูกิสงเอาไม่บ่อย่างฉนังคมหมอปูน่ะค่ะเนี่ยหมอเป็ดกูนี่ใช้ใช้ดอลน่ะนึกเตะเตะให้มันต้องยําเนื้อเตะอดยําโหรมอนี่แกคืนจองบ่จิยมมาทุนก็ก็ออกไปไม่ปล่อยมาบ่เนี่ยฮิแคนโอเพนยําเนื้อเตะอดยําเนี่ยติยํา Is it ready to eat already? Not yet. Yeah, I'm going to take the snail. Hey, you're going to take the snail. Pot. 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 Đó, mà ta tiết tiện. Chúng ở đây nhưng ta đoàn này. Mật tê, một con ơi mật tê. Bẻ cua ở nấu. Ồ, tập bèn á, bóng gối, tập bèn. Anh mà nó hay tập bèn ấy. Tập bèn cây kê tê. Nhá, ông, nó tập bèn kê tê. Miên tà tà ấm. Nhìn chán hả? Ồ. Mui bèm nọp buôn đọp đô la mẹn. Anh ấy tập bèn để thay dân dột slo nó khó lắm mẹn ấy. Đó bà anh ấy. Bên tay viên kia đôi chắc hả? Chắc hả? Ồ. Tập bèn khó thần. Đọc đây chứ chân. Bọc là hông, bà cô mẹ lụt bọc là hông. Nóm anh ấy. Nóm nè. Nóm ấy cái nóm tràn. Mà trong xa á. Mà tí. Tôi đòn này. Nắp ở đây, nhâm nè. Do tôi chủ mũi cô này. Chàng hả? Do tôi làm. Chẹt lại kẻ mừng nè. Ô, sật. Má nè, sật ấy khá nè. Nếp sật. Nếp sật đi kia. Cái đỏ màu mấy mấy. Ở đây nhâm hông nếp sật. Cái hứa nâng khói nè, sật nâng khói vậy. Sật má. Nâng sật ấy nè. Chà. Ô, sạch quá. Cái cô ăn. Mà mua tổ sọ sử đi thông mấy. Ngoạp. Thông mấy ông. Hả? Không mua anh đọc hào không? Tôm này nhắc nó. Hả? Ừ, ô vậy. Sạch lộ ấy. Mua mãn đâu. Nó thay phèm. Wow. Không mua đọc hào chưa? Không mua đọc hào. Không mua đọc hào chưa? Ông miên luộc khóa bạc thông nhanh ấy. Bạn bùi nâng màu bì ná tới thông lộ mẹ. Dạ. Bạn bùi nâng màu bì ná thông lộ mẹ. Bạn kê màu nhầm luộc đào xa lắm nhầm đạm thôi. Chẳng. Ông bùi nâng phai thông bên nâng nữa. Chẳng bà đây nhầm màu với nhé. Chẳng bà đây nhầm lại đợt tốt mấy nâng. Ừ tảnh tích sắc tới nhầm khai. Nhầm mà nhầm ăn nhầm thôi. Chẳng.
đôi tại nhóm nhóm đám vào đây mà nhám nhám tại nhóm à lại tí sợ sợ xóm bóng bồn ơi xóm ơ mình bánh sống tiết lối này mà cả chồng ơ bánh hơi em chả lo mà bánh hơi sẽ chú bánh treo xóm cái ngày mình được chờ này cái chơi lò này cho một ba tiệt nữa cho cho tận đến đến tới tới là super king ấy đến giờ super king này pi rì á super king và pi rì mà dạ cái lăn cái lai cái lăn tro anh chắc tới cồn pi rì nè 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 tới cồn ông muốn tới cồn mà rẻ bơ bông bông mà rẻ bơ bay ri mà thang lử mà nè lú nè tỏ nè chong chong lia chong anh nè chong cháu bông chong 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 bông bông chong mà cha nắng mà cha má lử giam pram ri anh nè chong cháu អត់ កោះចាំចៅចៅណាមានចៅអានោះខ្ចៅខ្ចៅខ្ចៅទូទូតចាគាត់តែខ្ចៅមកចាំ5លីតឹងលីអីនេះសំផនណែលោកមកប៉ះញ៉ាំមកតោះមកមិនថប់ប៉ះនំកប៉ែកោតងនំកោអត់តែមកអីកោតប៉ែមកចាំមកវិញតោះទៅទៅគ្រូអូវាគេធ្វើនំគ្រូទេនេះលុយម៉ែហៃអរគុណញុំក៏លមើយ៉ាមិញជួអែមជួអែមនេះនេះនេះលក់ដល់ទៀតញ៉ាំទេញុំអស់រីមានតែអីអត់ឯងមានតែបាយត្រី200 pound ណាបាច់ផ្សល់មិញហ្នឹងខ្ញុំយកហត់បងឯងគាត់ឯងដាំហ្នឹងចាំអូចឹងចាំមិញចាំមកម៉ាញ់ក៏នឹងទិញបំផ្លែពួកមីញ៉ហ្នឹងយកមកទៅទៅម៉ាញ់ទិញយកទៅប្រើហ៎ហ្នឹងហ៎ទិញយកទៅទៅស្ទឹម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 អាមកចាប់ម៉ានសា10ដុល្លារអាហ្នឹងមកផោនជាងយ៉ាឲ្យគេកាត់លំស្អាតអត់មាននេះឃើញអត់មានកតុយមានអីទេអ្នកកាត់ហ្នឹងសិតតែក្របហ្មងទៅកាត់មកដល់មិញដែរនេះត្រូវណាបងណាអរគុណច្រើនយ៉ាបងមាន12សុខទៅបងណាម៉ាក់នេះមិនដូចខ្ចីទេអូយគាត់យើងញ៉ាំបានទេមកចាប់តែ5រៀលមិនចឹងយកសក់អីណាយកសក់អីបាត់ទេសក់យើងណាអត់ហងលកបាស់មានទៅកៅមហៀនទេនេះថាគេលក់អីមិញនេះម៉ានេះត្រីត្រីនេះចោចចុះនេះទៅសិនទៅអូមានលីសណាម៉ាចុះភាសាតកឈូហេចង់ហេលីសងុយឆ្ងុយបងប្អូនលីសសូមអីខ្ញុំទៅប៉ាណាអូយចាំលេះនឹងឥឡូវចានទូជើងមុំទេណោះមកទៅដល់ណងនេះលេះឆៅអ្ហ៎មកអត់មានចង់ទិញយកទៅនេះលេះញ៉ាំមិនណាស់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 ញ៉
មើលអូអានេះ7ហើយខ្ញុំស្មាតខ្នល់នោះអត់មានទេបោះអាមួយទៀតទៅអូអានេះនៅស្ទាល់ថ្លៃអាចិត្តម្រៀលហើយអត់ចាមួយទៀតអាដុំខ្នល់ហ៎គេហៅដុំខ្នល់ហ៎ចាអស់ហ្នឹងហ៎សុកខ្នល់ហ្នឹងហើយអត់មានហ៎ញ៉ាំបានយកអាហ្នឹងមកលក់ហ៎ចាចត្រីពូត្រីណាលក់អត់មានអើបងខ្ញុំចាខ្វាគោអាហ្នឹងដាក់លាក់គឺដាក់មកទេលេអមតេមិញអូត្រៃមកយើងពុំដែរគេលោកមួយទៀតហើយមិញតែងដែរណានឹងតែងដែរខ្មែរទៀតតែចាយកមកវាយូរអត់អស់ហេអត់ទេអានេះមកជូជូហ្នឹងជូនៅចាពីខ្នោះខ្លួនទៅដល់សំមិញអូតោះជូហ្នឹងអានឹងជូអាចជូឡានឡានហើយចាយកត្រៃទុយទុកមកហងហេអត់ទេមានត្រៃកញ្ចុះនោះសំថងនេះតែញៀតឯងតំងសាមញ្ញដែរនេះញ៉ានេះអានេះញៀតបកស្បែកចាញៀតបកស្បែកអស់ហើយចាហៅទិញតកឈូសវិញហ៎នំបងអូននំនំបងខួចឯនំបងសងចេកជៀនអូនេះអានេះឯងនេះម៉ាក់ញ៉ាំមិនក៏ទិញអានេះបងនេះលក់មិនណាប់រីមកតែផ្កាស្នោទៀតណោះផ្កាស្នោវ៉ាវត្រីចៀនបងប្អូនត្រីចៀនសាច់អាំងគីឡូដែរដែរហ្នឹងឯងមួយ2ដុល្លារ The big one $3 ហ៎ $2 ខ្លោកបងប្អូន2រៀលមួយ2រៀលអានេះពីរៀយកណានេះយកតឆាញ់អត់ស្អីឈូខេមបឺអានេះណូឡាក់អអូទិញឲ្យយកអូខេ take this one maybe yeah okay just take one អូគីឡូនេះដែរនេះលម៉ាលលោកម៉េចបងលម៉ាលលោកម៉េច5រៀល1ផោន1ផោន5រៀលតិចតុំតុំខ្លាំងណែផ្អែមហ៎យកខ្ញុំមានតាមមកខាងនឹង5រៀលបើថាមកថងនឹង5រៀលចាខ្ញុំមានកស្រស់នេះណែនឹងបកនេះកស្រស់ស្រស់ដែរអញ្ចឹងចាមកថងនឹង5រៀលហ៎តែ10ដុល្លារអូមិនដោះមិនថងដុល្លារបាទអីនេះផ្អែមវាចត់អាផ្លែនេះផ្អែមអត់ទេដឹងទេចុះផ្អែមអត់ទេខ្ញុំផ្លាប់ទិញនោះសូវាចត់ចេះអត់ទេឆ្ងាញ់ញ៉ាំមើលអត់តលៀងហ៎មកខ្ញុំញ៉ាំមើលអត់អញ្ចឹងខ្ញុំមានស្រោមដៃពាកណាអត់មានអុយណាចេះតែរើរបស់ខ្ញុំទៅណានេះនេះតបបងខ្ញុំទៅមកព្រឹកមិញហ្នឹងណាមកពីណាអូដឺមកពីនៅយើងណាអញ្ចឹងហ៎ខំញ៉ាំអញ្ចឹងចិត្តឯងអញ្ចឹងខំបដ ாய் បងយកធំធំហ៎នេះនេះធំធំហីនេះធំណាស់អញ្ចឹងអូខេយកមកផោនបានណាម្នាក់ឯងអានេះថ្មីថ្មីជាងឯងដូចគ្នាអញ្ចឹងមួយគ្នាមកអញ្ចឹងតិចសោះជាងនេះហ៎អូខេចាបងម៉ែគេអូនឺខ្ញុំលេងកេះកេះលក់វា75ដុល្លារក្នុងក្នុង10ផោនជាង10ផោន75 14ផោន14ផោនអញ្ចឹងលក់75ដុល្លារអូខ្ញុំលើសពីអាបូផាលក់អូអញ្ញាពីបកកងកុំហានចាចាចាខ្ញុំមានអូសែលបងចាចាចាខ្ញុំមានអូសែលបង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 ខ្ញុំមានអូស
ាន wholesale នៅ Auckland អូដែលស្រ័យផ្លែនឹងជុកឃើញមានបងស្រីមួយខ្លួនឯងទេមកពី order អានេះហឺណាទៅទិញពីគេចាមកចាប់5រៀល5រៀលចង់5រៀល110ហើយទៅបងប្អូនយកដៃយកនេះទៅហើយទៅវិញហើយខ្ញុំមានចាក់សិកូអានអីទៅអរគុណបាទការរំចង់ស្អាតហ្នឹងការរំចង់សិតតនំចា៎នំសុំអាក្មេងយើងក៏វិចងទៅវត្តណដល់អញ្ចឹងទៅអត់នេះតែនំប៉ាំងចា៎ពេលឡើងខោតិចអូសាស្រូវតែញោមតែសាស្រូវមែនលោកមែនសាស្រូវសាសៃនេះលោកមាញ់ហ្នឹងខ្ញុំពីរៀអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់នាងខ្ញុំរីករាយបុណ្យភ្ជុំនៅប្រទេសអាមេរិកជួបគ្នាវីដេអូក្រោយៗទៀតអរគុណច្រើនជម្រាបលាជូនពរបងប្អូនសុខភាពល្អនិងសំណាងល្អបាយបាយ